ខ្ញុំមិនដឹងថាអ្នកទាំងគ្នាគិតដូចខ្ញុំអត់ទេប៉ុន្តែរឿងមួយដែលខ្ញុំមានមោទនភាពខ្លាំងបំផុតដែលខ្ញុំបានកើតនៅក្នុងស្រុកខ្មែរមានបងប្អូនជាជនជាតិខ្មែរហ្នឹងឯងគឺពួកយើងមានបេះដូងល្អវា to the point ដែលអត់មានជាតិសាសន៍ណាមកដូចណាអ្នកគ្នាបានខ្ញុំមួយថ្ងៃហ្នឹងគឺខ្ញុំអត់អារម្មណ៍ធ្វើវីដេអូហ្មងដោយសារតែអូមកឃើញតែបញ្ហាព្រំដែនហើយខ្ញុំចេះតែចង់តាមដានហើយតាមដានទៀតខ្ញុំស្ដាប់គ្រប់វីដេអូមកគ្រប់វីដេអូទាំងអស់ហ្នឹងខ្ញុំក្តុកក្តួលមែនតើខ្ញុំដេកយំណារំភើបបំផុតគឺមិនមែនមានតែអ្នកមានលុយទេដែលផ្ដល់ឲ្យអ្នកដែលគាត់ល្មមល្មមធម្មតាគាត់នៅតែផ្ដល់ឲ្យតាមលទ្ធភាពដែលគាត់អាចធ្វើបានគេហៅថាទឹកចិត្តណាបើនិយាយពីបងបងម្ចាស់ក្រុមហ៊ុនម្ចាស់ brand អីផ្សេងផ្សេងអូយដុតដែរដុតជើងទៅឯអ្នកតាគ្នាលុយហ្នឹងក៏ពួកគាត់មិនមែនបានមកងាយងាយដែរគេមានលុយរាប់លានមែនតែគេក៏ហត់គេក៏គិតច្រើនគេក៏ធ្វើការច្រើនប៉ុន្តែគេលះបង់គ្រប់គ្នាបើវីដេអូបងមុនតាហ៊ានដែលគាត់រៀបចំចេញពីផ្ទះមកអ្នកតាគ្នាខ្ញុំមើលវីដេអូណាក៏ខ្ញុំស្រក់ទឹកភ្នែកដែរខ្ញុំនិយាយត្រង់ខ្លះមានទាំងម៉ាក់គាត់ប្រាប់ព្រមមុននឹងចេញមកខ្ញុំក្តុកក្តួលខ្លាំងបំផុតគឺនៅពេលដែលលោកគាត់មុនមកស្រទឹកហើយនឹងប្រោះព្រំមុននឹងចេញដំណើរទៅអញ្ចឹងណាអ្នកនរគ្នាពេលដែលឪពុកត្រូវឃ្លាតពីប្រពន្ធកូនអូយរូបភាពមួយនោះវាក្តុកក្តួលមែនទែនតែខ្ញុំសង្ឃឹមថានៅក្នុងគ្រោះវាប្រកាសជាមានលាភមានអារម្មណ៍ថាពួកយើងកាន់តែស្រឡាញ់គ្នាហើយជួយគ្នាបានច្រើនខ្លាំងជាងមុនក្រុមបុព្វហេតុជាតិរួមយើងកាន់តែដឹងពីតម្លៃនៃសន្តិភាពយើងកាន់តែដឹងថាពួកគាត់ខិតខំលះបង់ទាំងកម្លាំងកាយចិត្តខ្លាំងប៉ុណ្ណាដើម្បីការពារពួកយើងឲ្យពួកយើងនឹងអាចមានពេលរៀនសូត្ររកស៊ីបានធម្មតាធ្វើការបានធម្មតាហើយកាន់តែឲ្យតម្លៃគាត់គ្រប់ពេលទៀតព្រោះពួកគាត់ហ្នឹងមិនមែនមានតម្លៃតែក្នុងពេលមានអាសន្នបែបហ្នឹងទេក្នុងស្ថានភាពបែបហ្នឹងខ្ញុំជឿជាក់ហ្មងថាជាមួយខ្ញុំគាត់អត់នៅស្ងៀមទេគាត់ពិតជាអត់នៅស្ងៀមមែនអ្នកគ្នាគាត់បានផ្ដល់ជំនួយច្រើនហើយឥឡូវហ្នឹងកំពុងតែចង់បង្កើតមូលនិធិទៀតតែខ្ញុំដឹងថាមេខ្ញុំមួយថ្ងៃថ្ងៃគាត់គ្មានពេលបានសម្រាកទេហើយខ្ញុំចង់ឲ្យអ្នកទាំងគ្នា support support local brand របស់យើងអញ្ចឹងហ៎ព្រោះអីទីមួយគុណភាពយើងប្រើទៅវាល្អមែនវាអត់ស្ដាយលុយហើយទីពីរនៅពេលដែលពួកគាត់ចំណេញអីហើយគាត់អត់បំពុលសង្គមហើយគាត់ទៅជាយកអាផលចំណេញរបស់គាត់ហ្នឹងទៅជួយសង្គមវិញទៀតចង់ពីខ្ញុំទៅអត់មានអីផ្ដែផ្ដាំច្រើនទេអ្នកគ្នាក្រៅពីឲ្យយើងសាមគ្គីគ្នាស្រឡាញ់គ្នាជួយគ្នាទៅវិញទៅមកជាពិសេសបំផុតគឺលើកទឹកចិត្តបងបងទាហានយោធាទាំងអស់ជាពិសេសហ្នឹងគឺកងទ័ពជួនខ្ញុំនៅតែជឿជាក់ចឹងថាកម្លាំងដូនតារបស់យើងនៅតែបន្តជួយពួកយើងហើយជនណាដែលចង់ឈ្លានពានពួកយើងហើយពួកហ្នឹងវានឹងកាន់តែវិនិច្ឆ័យខ្លួនឯងខ្ញុំនៅតែបន្តប្រើប្រាស់ហើយនឹងគ្រប់គ្រង brand ណាដែលអត់បំពុលសង្គម brand ណាដែលតែងតែជួយសង្គមគ្រប់ពេលដែលមានអាសន្នអញ្ចឹងនាមខ្ញុំជាអ្នកប្រើប្រាស់ផ្ទាល់ហើយធ្វើការជាមួយក្រុមហ៊ុន Felix អ្នកតាគ្នាខ្ញុំសប្បាយចិត្តខ្លាំងមែនតើវីដេអូនេះមានតែគេឲ្យខ្ញុំនិយាយទេប៉ុន្តែទឹកចិត្តខ្ញុំវាប្រោតទៅវាអស់អីនិយាយបានណាវារំភើបជាមួយនឹងទឹកចិត្តខ្មែរជួយខ្មែរសម្រាប់អ្នកដែលគាត់ចង់សាកជាមួយនឹង brand Felix ជាពិសេសហ្នឹងគឺ claim មកដែលចេញមកប៊ុំដំបងគេមកឲ្យអ្នកគ្នាអាចសាកបានចំពោះមុនកប់មុនក្បាលខ្មៅមុនសាច់ការកកស្ទះរញើសអីផ្សេងផ្សេងហ្នឹងអ្នកគ្នានេះគឺ the best ហ្មងជាពិសេសខ្លាំងបំផុតគឺវាជួយបន្តឹងស្បែកមុខយើងនេះបើតែរយៈពេល10ទៅ15នាទីអីទៅគឺចាប់ផ្ដើមរឹបបន្តឹងស្បែកមុខយើងឲ្យឃើញទេឡងតង់មែនតើមកអ្នកគ្នាលាងមុខហើយស្បែកយើងឡើងដូចកូនងាជាក់តិចអានេះខ្ញុំរវល់ពេកអត់បានបិទម៉ាស់ស្លុកបើខ្ញុំបិទម៉ាស់ស្លុកទៀតហ្នឹងមិនដឹងជាតង់ប៉ុណ្ណាទៅ។